ចុះបើសិនតែយើងស្ដាប់មើលទៅយ៉ាងម៉េចពពុតគៀកមនុស្សឲ្យតែ100អ្នកមានសិលយ៉ាងម៉េចឯចអ្នកអត់សិលយ៉ាងម៉េចធ្វើម្បានទេព្រះថាម្បាននេះសង្ស័យព្រះលំអៀងនោះមកព្រះប្រកាន់បាក់ពួកនោះមកបានតែអ្នកមានសិលអ្នកអត់សិលធ្វើម្បានថាបើមានប្រភេទធ្វើញោមអ្នកមានសិលគេហៅថាមនុស្សដែលស្អាតណែស្អាតអ្នកអត់សិលមិនមែនធ្វើមិនបានទេដល់ហើយទៅសំបីឲ្យដល់សត្វនេះរឆានក៏គង់នឹងបាន100អត្ថភាពផងដែរតែនិយាយការបំពេញទៀនឲ្យដោយការបរិច្ចាគទៀនតែបើនិយាយប្រភេទទៀនដែលត្រូវឧទ្ទិសឲ្យអ្នកស្លាប់ចាំបាច់ត្រូវតែរកអ្នកមានសិលញោមអើយអនុខែបច្ចៈបាញ់មិញហើយរឿងទេទូរស័ព្ទបើចង់ទេទៅអ្នកផ្សេងទូរស័ព្ទអត់លុយទេយ៉ាងម៉េចឥឡូវហ្នឹងញោមទូរស័ព្ទអត់លុយទេហើយបើចង់ឲ្យទូរស័ព្ទមានលុយតាល់តែដាក់លុយមែនទេញោមដល់ដាក់ទៅបើអត់ដាក់លុយចុចទៅគេថាលេខរបស់លោកនេះអស់លុយលីងគេមែនថាអញ្ចឹងបើមិនគេថាម៉េបើគេថាអញ្ចឹងអត់មានលុយទេហើយបើកាលណាអត់លុយយើងទេទៅគេទេមិនចូលមែនទេញោមដល់អញ្ចឹងតើដាក់លុយអានុភាពរបស់តកណានុពទានវាស្តៀងគ្នានោះបើមិនតាមអ្នកមានសិលទេធ្វើយ៉ាងម៉េចបញ្ជូនឲ្យដល់បុគ្គលអ្នកស្លាប់បានព្រោះអ្នកមានសិលមានអានុភាពតើអានុភាពរបស់សិលនោះដូចដែលញោមដាក់លុយក្នុងទូរស័ព្ទទេទៅដែរពេលខ្លះវិស័យមនុស្សយើងធម្មតាយើងមើលមិនដឹងផងដោយទូរទស្សន៍គេផ្សាយនៅឯកន្លែងគេឯនោះឯងគ្រាន់តែមានទូរទស្សន៍មួយបើកនៅផ្ទះមិនដឹងរូបវាចេញមកពីណាមកនៅហ្នឹងទៅមកគ្រាន់តែមនុស្សយើងនៅហ្នឹងមើលមិនដឹងផងទៅប៉ាងទូរទស្សន៍មើលមានស្អីសាក់ខ្សែភ្លើងមែនទេញោមដល់វត្តជូចឹងដែរឮសំឡេងតើសំឡេងដោយលោកប៉ាឡោទេសចឹងចុះបោកបាក់បោកបាក់នៅហ្នឹងទៅបើករ៉ាឌីយ៉ូនឹងទៅមូលខ្ចៅមើលមើលតើឃើញប៉ាឡោនៅហ្នឹងទេថាអត់ទេគេចាក់នៅកន្លែងគេនោះសាប់តែវាឮចឹងទៅមកអានឹងយើងនៅនឹងមើលឃើញគ្នាច្បាស់មកយើងនៅឆ្ងល់ចុះយើងទៅមើលប្រែតទៅមើលអីហ៎ឥឡូវយើងគិតមើលញាតិញោមញោមនៅនឹងនៅនឹងយើងមើលមិនឃើញផងមីសេចេះមីសេចញោមចាស់មិនចេះទេបើញោមមិនមែនចេះមីសេឆាតឥឡូវថាមីសេចាំសរសេរហើយនៅនឹងសុខសบายជាទេញ៉ាំបាយនៅកំពុងធ្វើអីមាននឹកខ្ញុំអត់ពេលនេះឧទាហរណ៍ណាញោមហ្នឹងហើយដូចជាមីសមីឧទាហរណ៍ណាសេហើយផ្ញើទៅប្រាវមីសេនៅតដែលប៉ិនដឹងស្អីមកវាទៅលោតទូរស័ព្ទគេនោះវាលោតចូលមែនទេញាតិញោមអ្នកចេះមីសេវាមិនដឹងអីមកបើទៅចូលហើយនោះហើយយើងឆ្ងល់ហ៎ថាញោមឆ្ងល់អាត្មាក៏ឆ្ងល់ដែរប៉ុន្តែយើងអត់ទាន់ស្លាប់ទេអានឹងបច្ចុប្បន្នផងមិនក៏យើងវាឆ្ងល់មិនដែរមករហូតទៅចូលនោះផ្លុកទៅមកថាមកពីប្រព័ន្ធវាទំនើបចុះឲ្យបើយើងទៅមើលអាមិនទៅមើលចុះលឺគេថាប្រេតមិនឃើញប្រេតប្រេតនៅឯណាប្រេតនោះមើលមិនឃើញ
ចុះឥឡូវទៅហោប្រែទៅហោមើលអាសេវាដែលលោតចោលវិសេសរហូតតាមណាហូតពេញមេឃមិនមើលមិនឃើញមានសិលណានោះអាហ្នឹងវាមិនខុសពីគ្នាទេអញ្ចឹងអ្នកដែលមិនជឿរឿងប្រែតនេះសូមមេត្តាពិចារណាចំណុចនេះផងព្រះមោគ្គលាននិងព្រះលក្ខណត្ថេក្នុងព្រះអត្ថកថាធម្មបទញោមលោកចុះមកបិណ្ឌបាតនៅភ្នំកេជកូតលោកឃើញប្រែតទេញោមលោកឃើញប្រែតឃើញប្រែតរហូតដល់21ពួកព្រះលក្ខណត្ថេលោកអត់ឃើញព្រះមោគ្គលានលោកឃើញទេលោកញឹមញោញឹមមិនមែនអាញឹមទេញោញឹមញោញឹមព្រះលក្ខណត្ថេឆ្ងល់អាបសោអ្នកញញឹមរឿងអីអាបសោអ្នកដែលមានអាយុពេលនេះមិនបាច់សួរខ្ញុំកណាទេចាំនៅមុខពុទ្ធជាអង្គម្ចាស់ចាំសួរហេតុអីបានព្រះលក្ខណត្ថេមើលមិនឃើញហេតុអីបានព្រះមោគ្គលានមើលឃើញពីរអង្គនិមន្តជាមួយគ្នាញោមមើលញោមញោមគិតមើលញោមមកដល់ទៅពេលទៅមុខព្រះសម្មាសម្ពុទ្ធព្រះលក្ខណត្ថេលោកសួរព្រះមោគ្គលានលោកម្ចាស់អាវសានអ្នកពីព្រឹកមិញចុះវិភ្នំកេជកូតលោកម្ចាស់ញញឹមថាមិនបាច់សួរទេនៅនឹងចាំមកសួរមុខព្រះសម្មាសម្ពុទ្ធឥឡូវនៅមុខព្រះអង្គហើយតើហេតុអីបានលោកម្ចាស់ញញឹមព្រឹកមិញបានលោកតបថាអាវសានលក្ខណត្ថេខ្ញុំកណាញញឹមនឹងឃើញប្រែត21ពួកហើយប្រែត21ពួកហ្នឹងអាត្មាចាំអស់ទេបាទអាត្មារាប់ឲ្យស្ដាប់នេះ21ពួកឈ្មោះអីខ្លះញោមទី1អធិសង្ខលិកប្រែតប្រែតដែលមានរាងឆ្អឹងឥតមានសាច់មួយពួកហ្នឹងដែលលោកឃើញណាញោមទី2មង្សពេស័យប្រែតប្រែតដែលមានរាងកាយដូចចម្រៀកសាច់ឃើញជ្រាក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 ដោយគេជ្រាកសាច់ជ្រូកស្ដាងស្ដាងអញ្ចឹងណាញោមទី3មង្សៈបណ្ឌៈប្រែតប្រែតដែលមានរាងកាយដូចដុំសាច់ម្ដុំម្ដុំអញ្ចឹងអស់រហូតឆ្លាក់ស្នាមឲ្យឃើញតែមកអត់ឃើញតែម្ដុំម្ដុំនៅកន្លែងនេះម្ដុំនោះម្ដុំអញ្ចឹងទី4និឆវីប្រែតប្រែតដែលមានរាងកាយរាងអត់មានស្បែកតើតងាលងាលអត់មានស្បែកទេញាតិញោមទី4អសិលោមប្រែតប្រែតដែលមានដាវដោតជាប់រាងកាយដូចជារោមឃើញទេទី6សតិលោមប្រែតប្រែតដែលមានលំពេងជាប់រាងកាយដូចជារោមយ៉ាងដែរទី7អសុលោមប្រែតប្រែតដែលមានព្រួញជាប់រាងកាយដូចរោមយ៉ាងដែរឃើញទេទី8សោចិលោមប្រែតប្រែតដែលមានមជុលជាប់រាងកាយណាញាតិញោមចុះលឺហ៎បើទី9សោចិលោមប្រែតទី2គឺប្រែតដែលមានដែកស្រួចបើដោតជាប់ជ្រោងច្រាងញោមបើទី10កុភៈអ្នកប្រែតប្រែតដែលមានក្បាលធំខ្លួនទូចញោមតើប្របាក់មើលមានរូបហ្នឹងញោមមានសភើមួយមានរូបឲ្យមើលតែមកញោមតើទី11កោថាកោមៈនិមុកៈប្រែតប្រែតដែលលិចកប់នៅក្នុងរណ្ដៅលិមុក
អានឹងប្រែមួយក្រុមទៀតណាញាតិញោមទី12តោខៈខាណកៈប្រែប្រែដែលស៊ីតែលាមកអត់មានអីស៊ីទេក្រៅពីលាមកស៊ីមិនកើតទេតោះតែស៊ីលាមកទី13នៃឆៈវិថ័យប្រែប្រែស្រីដែលមានរាងកាយរងាលឥតមានស្បែកប្រែស្រីញោមទី14មកគុលីប្រែប្រែដែលមានរាងកាយអាក្រក់ស្អុយគួរខ្ពើម15អោកិលិនីប្រែប្រែដែលមានរាងកាយស្រោចដោយរងើកភ្លើងអឺបានន័យថាដៃក៏មានភ្លើងជើងក៏មានភ្លើងស្រែកទុកវេទនាអញ្ចឹងទៅ16អសីសៈកពន្ធប្រែប្រែដែលមានក្បាលដូចជាសាក់សពនៃអសពអញ្ចឹង17ភិក្ខុប្រែតប្រែតមានសន្តានរាងកាយដូចភិក្ខុដូចអ្នកបួសអញ្ចឹងណាញោមស្អាតដូចអ្នកបួសអញ្ចឹងប៉ុន្តែដល់ពេលទុកវេទនាដូចប្រែតយើងធម្មតាដែលយើងរៀបរាប់មកអញ្ចឹងទី17ទី18ភិក្ខុនៃប្រែតប្រែតនឹងរៀងដោយភិក្ខុនៃទី18ដល់ទី19សក្កមាណាប្រែតប្រែតដូចជាពួកសក្កមាណាទី20សាមណេរប្រែតប្រែតដោយសាមណេរទី21សាមណេរៃប្រែតប្រែតដោយសាមណេរៃមានប្រែតមធឺនឹងរូបស្អាតចឹងពេលថ្ងៃដល់ពេលយប់ចាប់ដើមទុកវេទនាប្រែតមធឺទៀតពេលយប់ស្អាតពេលថ្ងៃចាប់ដើមទុកវេទនាចុះសួរតើម៉េចបានយើងមានអីមករាប់ចឹងឲ្យញោមស្ដាប់ថាព្រះមោគ្គល្លានលោកអ្នកឃើញហើយសួរម៉េចបានត្រូវជឿព្រះមោគ្គល្លានអេតតកៈកំពូលលើអស់ភិក្ខុទាំងឡាយផ្នែកខាងមានរិទ្ធញាតិញោមដែលស្ដាប់ឮលោកទេសដែលលោកតលេងឋានសួគ៌ឲ្យដែលឮដែរញាតិញោមដែលឮដែរដែលឮលោកទេសហ្នឹងព្រះមោគ្គល្លានទៅឋានតាបតឹងឲ្យដែលឮដែរណោះអើព្រះមោគ្គល្លានសុំព្រះដើម្បីទៅទស្សនាឋាននរុឲ្យធ្លាប់ឮដែរនឹងទៅហើយនៅរក់ផ្ដាំមកវិញលោកម្ចាស់និមន្តមកពីណាអាត្មាមកពីមនុស្សលោកលោកម្ចាស់នៅម្ដុំណាអាត្មានៅចម្ពូទ្វីបអើលោកម្ចាស់ហើយមេត្តាត្រឡប់ទៅវិញជួយប្រាប់កូនចៅខ្ញុំកណាផងដោយសារតែចិញ្ចឹមវានោះសัตว์សម្លាប់គ្មានត្រាប្រណីឲ្យតែកូនបានរស់ភូគេកុហកគេលួចគេឆ្លោះជាមួយគេបានត្រប់ទៅចិញ្ចឹមវាឥឡូវនេះវាអត់មានគិតទេមកកើតប្រែតនេះបាត់ទៅហើយបន្ទានមិនដែលឃើញធ្វើផលឫទ្ធិឲ្យចឹងសុំលោកម្ចាស់មេត្តាត្រឡប់ទៅវិញយករឿងនេះទៅប្រាប់ឲ្យកូនកណាផងតែនេះញាតិយកលោកនាំយកសារហ្នឹងយកមកទូលព្រះដ៏មានពធព្រះអង្គសត្វនៅរក់សត្វប្រែតនោះផ្ដាំអញ្ចឹងអញ្ចឹងបានព្រះអង្គទេសនាប្រោះសត្វថាសត្វទាំងឡាយគួរពិចារណាអាបាយភូមិមានប្រកបឃើញទេញាតិញោមញាតិញោមអញ្ចឹងហើយបានរបៀបធ្វើនឹងគាត់តែជាមួយអ្នកមានសិលអានុភាពរបស់អ្នកមានសិលនោះគឺវាមានអានុភាពទៅទិសដល់អ្នកស្លាប់បានតែវាផ្សំទី2ទាយីកាណាំងឧទ្ទិសសេនៈតាល់តែឧទ្ទិសផងអ្នកឲ្យនឹងណាញោមឧទ្ទិសឲ្យផងទៅសុកទៅសុកទៅសំទៅសំអញ្ចឹងទៅណាញោមណាទៅសៅទៅសៅទៅស៊ីទៅស៊ីទៅសុះទៅសុះអញ្ចឹងទៅបើយមីយម៉ៃយមុខយម៉ៅអញ្ចឹងទៅបើហើយបើអត់ចាំទេអ៊ីទាំងវោញាតីណាងហោនទៅសុកតាហោនញាតិយោរីទៀតនេះចូលមានដល់ញាតិរបស់ខ្ញុំសូមញាតិរបស់ខ្ញុំដល់នៅសេចក្តីសុខចោ
ចប់តែប៉ុណ្្នឹងបានហើយណែញោមណែញោមតើម៉ោង10:26 នាទីហើយយល់ហើយណាយល់ហើយបើទី3បេតានមោទនេអ្នកនេះគឺអ្នកស្លាប់អនមោទនាយ៉ាប់ដែរណែញោមយ៉ាប់ហ្នឹងកន្លែងហ្នឹងអ្នកស្លាប់ហ្នឹងតើធ្លាប់ធ្វើបុណ្យដែរណាចេះអនមោទនាដែរណាបើមិនចេះទេយ៉ាប់ហើយគេឲ្យរបស់តែមិនដឹងត្រូវធ្វើពិធីណាទទួលយកបានគេហុចមាសឲ្យស្លាប់អត់មានកន្លែងຕົកអត់យកឬគេហុចលុយឲ្យគេអត់ចេះយកមិនដឹងយករបៀបម៉េចអាហ្នឹងក៏យ៉ាប់ដែរនេះជាទោសរបស់ខ្លួនឯងអ្នកប្រព្រឹត្តហើយឃើញទេញាតិញោមអញ្ចឹងយើងពិចារណាសេចក្តីនេះដោយខ្ញុំកណាអាត្មាភាពបានបញ្ជាក់មកអញ្ចឹងថាទូរស័ព្ទយើងតើតមានលុយបានទេបានយើងធ្វើទៀនតលរអ្នកមានសិលមានអានុភាពដែលអាចទៅទៅបានតែបើមានទូរស័ព្ទមានលុយទេទៅលេខគេនោះបាត់ចោលចោលទេញាតិញោមចូលទេអត់ចូលទេឧទិសទៀនអីទៅដែរបណ្ដាលទៅដល់ហុចទៅដល់ប្រែតប្រែតអត់ចេះយកកម្មរបស់ប្រែតហើយអានេះយើងមានអានុភាពទេទៅលុយមានទូរស័ព្ទប៉ុន្តែទៅគេបាត់ធ្វើមិនចូលយើងធ្វើបន់ឲ្យមែនប៉ុន្តែកម្មអ្នកនោះវាជ្រុលពេកវាខ្លាំងពេកបន់នេះទៅជួយអត់បាននេះអញ្ចឹងញោមពិចារណាត្រង់ចំណុចហ្នឹងហើយរឿងកាន់បិណ្ឌរឿងបោះបាយបិណ្ឌនេះដោយអាត្មាបជាប្រាប់ញោមអញ្ចឹងបង្ហោះរឿងប្រែតតាមភ័យគេថាអាត្មានោះដើរបោកប្រជារាស្ត្រចុះអាត្មាមានបោកញោមបានប្រមាណនេះហើយហើយរឿងប្រែតនេះរឿងតាំងពីដូនតាមកឲ្យតែជុំបិណ្ឌគឺគេត្រូវនិយាយពីរឿងប្រែតដើម្បីឲ្យមនុស្សចេះខ្លាចបាបមែនទេញាតិញោមតែវាមានពួកយល់ខ្លាំងពេកណាញោមសិតតាអាលោកបោកសិតតាលោកអាសំគីហ្នឹងណាគេថាតាមមេគេអាសំគីអឺសិតតាលោកនឹងវិញចេះលោកអស់វិញចេះហើយរឿងប្រែតហ្នឹងវាជារឿងប៉ិតដូនតាត្រូវឲ្យរឿងប្រែតហ្នឹងត្រូវមានហ្នឹងគឺដើម្បីឲ្យក្មេងហ្នឹងចេះខ្លាចបាបមែនទេញាតិញោមឲ្យចេះខ្លាចបាបឲ្យចេះរត់រកបុណ្យតែដល់ពេលថាប្រែតមិនមានមិនឃើញផងដើរប្រាប់គេថាមានប្រែតអាត្មាសួរទៅវិញថាជុំមីសេចរត់ទៅចូលទូរស័ព្ទមួយទៀតដែលឃើញមីសេចរត់ទេគេថាមិនដែលឃើញទេអានឹងប្រព័ន្ធគេទំនើបថានោះអានោះក៏ប្រព័ន្ធគេទំនើបដែរសัพពញ្ញុតញ្ញាណមកគេមើលឃើញយើងមិនមានញៀនស្អីគេមែនទេញោមណោះមកយ៉ាងម្នាក់ទៅមិនមែនតែឯងគ្រាន់បើអីណាទូរទស្សន៍គេចាក់នៅកន្លែងគេមិនក៏មើលផ្ទះយើងគេគេថាបច្ចេកវិទ្យាគេទំនើបតែនោះក៏ទំនើបដែរស្មើនឹងពុទ្ធនឹងចាក់ខុមិនពុទ្ធញ្ញាណញាតិញោមអង្គុយមកកន្លែងមើលឃើញគ្រប់ឋានណាអស់ចាប៉ុណ្ណាទៅមែនទេញោមណោះផែនដីទាំងមូលវិទ្យាសាស្ត្រយកតាមពុទ្ធណាពុទ្ធដឹងទំហំផែនដីវិទ្យាសាស្ត្រអត់ដឹងទំហំផែនដីផងស្រាប់ដល់ពេលពុទ្ធថាផែនដីទំហំប៉ុណ្ណេះវិទ្យាសាស្ត្រទៅវាស់ពីចុះព្រះអង្គមិនក៏ដឹងម្លេះវាស់វិញកាលណាចាញ់ព្រះណាញោមណារ៉ូមមាន9លានដៅរ៉ូមទៅក្នុងខ្លួនហ្នឹង9លានដៅវិទ្យាសាស្ត្រថាមិនដែលមិនក៏ព្រះដឹងស្រាប់ទៅរាប់មែនមនុស្សមួយមករាប់ពី9លានដៅមែនព្រះទៅខ្លាំងរាប់ពីកាលសម័យព្រះមានអីរកតែនេះញាតិញោមចាំមែនប្រកាសតែអ្នកឯងបច្ចេកវិទ្យាទំនើបអស្ចារ្យមែនប្រកាសថាខ្លាំងជាងព្រះទេណាញោមណា
បើអញ្ចឹងមិនមែនយើងនាំគ្នាជឿព្រះទេព្រះមានជាប់សាច់ឈាមអីជាមួយយើងបងកើតនៅឥណ្ឌានោះតើមែនទេញោមណោះមានត្រូវជាដូនមួយយើងទេយើងមានត្រូវចៅព្រះទេអត់សុតអ្នកដតីសុតនេះចាស់ហេតុអីក៏ជឿម្លេះថាមកពីព្រះអង្គអស់ចាហើយហេតុអីនាំគ្នាជឿពុទ្ធសាសនាម្លេះថាមកអំពីសាសនានឹងប្រកបនិយមហេតុផលបុណ្យបាបវាច្បាស់អញ្ចឹងមែនបាយនៅណាហូបឆ្អែតនៅនោះព្រះឯណាទៅចាំទទួលណាមានព្រះមួយទៀតគេចាំទទួលធ្វើឡោះធ្វើអីចាំព្រះចាំទទួលព្រះពុទ្ធអត់ចាំទទួលទេនៅណាហូបគឺនៅនឹងឆ្អែតញោមកាន់ភ្លើងមិនអាចឲ្យអ្នកដតីរលាកជំនួសទេមែនទេញាតិញោមនៅណាកាន់ភ្លើងគឺនៅនឹងរលាកហើយតែវាខុសមែនរឿងបោះបាយបិណ្ឌដែលគេថាអត់ឃើញប្រែតផងដើរបោះបាយបិណ្ឌប្រែតស៊ីទេនេះគេថាគេថាឲ្យពុទ្ធសាសនាប្រែតស៊ីទេយកបាយយកទៅបោះជុំវិញពហិបោះចោលទៅទេបើយកអាបាយហ្នឹងយកទៅចែកអ្នកក្រអ្នកកំសត់ទៅប្រក្រាន់ជាងអ្នកជឿពុទ្ធសាសនាកាត់មុខពេកគេថាអញ្ចេះញាតិញោមណាបងប្អូនណាមាន Facebook ចុចឈ្មោះអាត្មាទៅមើលក្នុង Page ទៅគេឃើញគេសរសេរមកកណោអានេះគេថាយើងអាលោកអត់ប្រយោជន៍អាយើងផោះរឿងប្រែរឿងអីសិលោកអត់ប្រយោជន៍លោកបោកចាស់បោះបាយបិណ្ឌឲ្យជុំវិញពហិហ្នឹងនៅសិតតែបោះទៅអត់ប្រយោជន៍យកទៅឲ្យអ្នកខូបអ្នកចប់អីទៅមានប្រយោជន៍ហើយទៅថតលោកបងឆាន់ណាសបោខ្ញុំគេប្រហោះឆាន់សបោហើយគេទៅប្រហោះអ្នកកំសត់ណាអោបអូនអ្នកដេកតាមចាំខ្លោគេថាអ្នកយកទៅប្រគេនលោកតែដល់ទៅមើលអ្នកក្រនេះអត់អីហូបតើជឿសមទេអាត្មាថាវាត្រូវមែនសមមែនតែលោកមិនមែនសបោរាល់ថ្ងៃចឹងទេខ្ញុំបើលោកសមោអញ្ចឹងរាល់ថ្ងៃប្រកាសជាគ្មានណាសាក់មួយតែលោកដែលទៅថតនេះណាលោកដែលអ្នកនិយាយហ្នឹងលោកទៅថតតែពេលសមោទេថាពេលជុំអីទេសមោនោះតែរាល់ថ្ងៃនេះឆាន់ឆៃប៉ៅឲ្យសៀងលោកមិនដែលទៅថតទេណាញោមណោះឆៃប៉ៅផងសៀងផងថ្ងៃខ្លះអត់ត្រេងនៀតមកកតុយគ្នា7អង្គញោមមកវងអាក្បាលគ្រាន់តែក្បាលខ្ញុំក្បាលដាក់ជាមួយទឹកស្អីទឹកស្អីវនេះទឹកស្អីហ្មងចៃគ្នាអង្គៀមចឹងចោះចុះពេលហ្នឹងលោកមិនព្រមទៅថតគេទៅលោកសង់ស្អាតស្អាតមានម៉ែមានឪមានផ្ទះសំបែងបែមកអង្គៀមក្បាលត្រីមើលដូចកំសត់មិនក៏មិនទៅថតផងទៅថតថតតែថ្ងៃជុំបានអាស្រុកចង្ហាន់សំបោហោហីឲ្យទៅថតទៅប្រៀបជាមួយអ្នកក្រអ្នកអត់ឃ្លានអាហ្នឹងមិនមែនខុសទេវាត្រូវមែនធ្វើទៀនភ្លេចនឹកឃើញទៅធ្វើជាមួយអ្នកក្រអញ្ចឹងមែនមិនយើងមិនបដិសេធថាខុសទេប៉ុន្តែយើងឲ្យវានិឆ័យជាមួយប្រសងផងណាតើមានសមោរងថ្ងៃណាញោមណោះណាញោមណោះនេះបួស17ឆ្នាំដែរតើញោមមែនបួសតិចណា17ឆ្នាំដែរនោះតែអាត្មាដឹងថាពេលខ្លះលោកសង្ឃវាសមោមែនតែពេលខ្លះដូចមិនសមោទេញោមដើរបិណ្ឌផ្ទះខ្លះដាក់ទៅផ្ទះខ្លះឈរចោះងាប់វិញមិនឃើញណាដាក់ក៏មានអើផ្ទះខ្លះក៏តែឃើញយើងខ្លាចយើងក្តៅទៅហូតទៅដាក់ផ្ទះខ្លះឈរខ្លាចគេមិនឃើញក៏អាឆាត់លឺលឺខំពវីឲ្យវាញ័រវាដឹងតែឯងមកអត់តែខ្ចីឃើញអើបាននិយាយស្រុកនោះស្រុកយើងនេះមិនមែនចឹងទេសិនអ្នកល្អទាំងអស់នេះបើចឹងឯងខ្ញុំឯងចឹងបានអាត្មាថាកំពីកាន់តែផុស
មនុស្សកាន់អ្នកប្រាជ្ញកាន់តែដោះកំពីចេះតែផុសមនុស្សកាន់តែឈួតចេះច្រើនពេកឈួតមនុស្សអស់លេងឥឡូវហ្នឹងញោមចេះសិនអ្នកប្រាជ្ញអូនិយាយធေါ်បានទាំងអស់យូរទៅសំបីអាគណៈបកក៏ឃោសនាធေါ်ដែរធေါ်ទាំងអស់គេបានសិនធေါ်យកធေါ်ចេះច្រើនពេកតែមនុស្សឈួតក៏ច្រើនផឹកស្វងឥឡូវកាន់តែច្រើនលេអឡូលេអឡូកាប់សម្លាប់គ្នាឆ្លោះគ្នាបាត់ណាបាក់នេះអានឹងសិនអ្នកប្រាជ្ញពេកណាញោមវាកាន់តែផុសមនុស្សកាន់តែឈួតមែនបើកាលមុនមិនសូវឈួតដល់ថ្នាក់ហ្នឹងមែនទេញោមណោះមិនសូវទេបើឥឡូវដល់ពេលចេះច្រើនពេកឈួតច្រើនកាន់តែច្រើនណាអានឹងឯងនាំមនុស្សអត់ឲ្យយល់ហេតុផលខ្ញុំបិណ្ឌអបោះបាយបិណ្ឌវាអត់មានអត់មានខំសាមែនប៉ុន្តែយើងត្រូវបំបត្តិចោលត្រូវអីព្រោះនេះជាប្របីនេះរបស់យើងឯតាខ្មែរយើងឯញោមបើយើងមិនចាត់ចោះក្នុងពុទ្ធសាសនាប៉ុន្តែសំរិទ្ធសាប្របីនេះយើងទៅឲ្យកូនខ្មែរយើងដឹងរបៀបកាត់តុងអាម៉េចរបៀបបោះបាយបិណ្ឌអាម៉េចរបៀបចូលវត្តអាម៉េចទៅជាប្របីនេះយើងឯតាហើយបើយើងថាវាអត់ប្រយោជន៍មែនប្រងលុបបំបត្តិមិនលុបប្របីនេះយើងចោលមែនទេញោមនេះជួយគិតគ្នាទេអាខ្មែរជាជាប់មាត់ទៅជួយគិតគ្នាបើយើងដឹងអត់ប្រយោជន៍លុបចោលមិនបាច់ធ្វើទេចុះឯណាទៅប្របីនេះដែលខំមានតាំងពីដូនតាមកនោះប្រងលុបបំបត្តិចោលល្មមឲ្យយ៉ាងម៉េចបោះវាបោះចោលមែនប្រែមិនដែលឃើញឡើងមកស៊ីទេតែប្របីនេះទំលៀមទម្លាប់របស់ដូនតាយើងចាឥឡូវយើងសែនព្រេនដែលឃើញខ្វល់ណាឡើងមកហូបមិនចោលអស់ទៅថាគេមិនចោលទេថានេះប្របីនេះដូនតាគេធ្វើអញ្ចឹងអញ្ចឹងធ្វើទៅចុះប៉ុនគេមិនអោយកាច់បៃសីកាច់អីទេកាច់មានប្រយោជន៍អីថាអត់វាអត់បានប្រយោជន៍នៅក្នុងពុទ្ធសាសនាប៉ុន្តែបងដូនតាគេធ្វើមកអោយលុបបំបត្តិអីមិនបើគេធ្វើមកសុខធ្វើទៅបើថាធ្វើទៅនិះបាញ់ណាគេធ្វើណាញោមណោះអញ្ចឹងធ្វើទៅបើថាធ្វើទៅបានសុខធ្វើទៅបានចម្រើនធ្វើទៅហើយបើធ្វើទៅលេស្រាប់ស្អីឡើងផ្ទះបាញ់ឈប់ធ្វើខ្ញុំអ្នកធ្វើអាហ្នឹងសិនផ្ទះបាញ់ទាំងអស់អញ្ចឹងកុំធ្វើតែបើគេធ្វើទៅដោយអត់អីផងរស់ស៊ីជាមានចាក់កទុយលេក៏ត្រូវហើយអញ្ចឹងហេធ្វើទៅចាក់កទុយលេត្រូវដែរទៅហើយអាហ្នឹងធ្វើទៅឲ្យតែចកលែងណាចម្រើនអញ្ចឹងនេះអាត្មាបច្ចៈប៉ុណ្ណឹងឯងចាំថ្ងៃក្រោយចាំទេឲ្យទៀតយ៉ាងហេតុប៉ុណ្ណឹងចោះខ្ញុំណែ